โอเคเนี่ยនែបងប្អូនចេះរបៀបប umbai trend នេះយើងប umbai ពី time frame 5ធំដេញមក time frame តូចម្ដងម្តនៈម្ដងម្តនៈណាបើសិនជាអត់ទាន់ចេះប umbai trend អាចមើលវីដេអូនេះបានណាអូខេអញ្ចឹងសួស្ដីទាំងអស់គ្នាឥឡូវយើងវិលត្រឡប់មកជួបគ្នាម្ដងទៀតនៅក្នុងកុំព្យូទ័រនេះអូខេអញ្ចឹងថ្ងៃនេះខ្ញុំធ្វើវីដេអូមួយតេតងនឹងការប umbai trend ហើយមេរៀននេះគឺល្អបើសិនជាអ្នកអត់ទាន់ចេះប umbai ទេអាចមើលវីដេអូនេះដល់ចប់ណាអូខេ អញ្ចឹងមុននឹងចាប់ផ្តើមខ្ញុំសូមបញ្ជាក់ខ្ញុំមាន Telegram channel មួយខ្ញុំនឹងធ្វើជាការវិភាគណាអឺដោយសារមួយយ៉ានេះខ្ញុំរៀបលវលជឿនទៅខ្ញុំអត់សូវបានជាធ្វើការវិភាគបោះចោលទេប៉ុន្តែខ្ញុំនឹងព្យាយាមធ្វើឲ្យបានជឿនណាបញ្ជាក់ថារកការបោះចោលក្នុង Telegram របស់ខ្ញុំវាមិនមែនជា signal ទេប៉ុន្តែយើងអាចយកទាំងអស់នោះធ្វើជា reference ដើម្បីបូកបញ្ចូលគ្នានឹងយុទ្ធសាស្ត្រយើងបាទណា ហើយបើសិនជាអ្នកដែលគាត់ចង់បើក account ដើម្បី trade ជាប្រភេទ account ECN ដែលមាន spread ទាបអាចចុចនៅក្នុង link ខ្ញុំដាក់ link នៅក្នុង description ហ្នឹងណារបៀបបើកក៏ខ្ញុំមាន video របៀបដករបៀបដាក់លុយគឺមាន video នៅក្នុងហ្នឹងទាំងអស់ណាអូខេអញ្ចឹងខ្ញុំឲ្យយူយើងចាប់ផ្ដើម video មិនរៀនយើងទាំងគ្នាណាអញ្ចឹងជាធម្មតាមុននឹងយើងអាចយល់របៀបប umbai trend លូត្រាតែយើងយល់របៀបមើល trend សិនណាអញ្ចឹងនៅក្នុង channel YouTube របស់ខ្ញុំខ្ញុំមានរបៀបមើល trend ហើយហើយអញ្ចឹងបើសិនជាយើងថ្មីមើលវីដេអូនេះលើកទី1ខ្ញុំខ្ញុំ recommend ឲ្យតើមើលវីដេអូរបៀបមើល trend សិនណារបៀបមើល trend សិនចាំមកមើលវីដេអូនេះណាអូខេអញ្ចឹងមុននឹងចាប់ផ្ដើមយើងត្រូវដឹងថាល្មិច ដែលយើងហៅថា up trend trend ឡើងទៅល yes. ើឬហិលមិចដែលហៅថា down trend trend ចុះក្រោមអញ្ចឹងអឺដើម្បីអាចបញ្ជាក់ថា trend នឹង up ឬក៏ down លូត្រាដែលវាមាន4ចំណុចណាអញ្ចឹង4ចំណុចនឹងមានអីខ្លះឥឡូវឧទាហរណ៍ពី up trend ទៅមុនវាមានចំណុច low ចំណុច high ចំណុច low ចំណុច high ណាអូខេអញ្ចឹងលូត្រាដែលវាមាន4ចំណុចហ្នឹងអញ្ចឹងបើយើងមើលដល់ផ្នែកទីទេបើសិនជាយើងថ្មីយើងអាចដឹងថា4ចំណុចហ្នឹងអីខ្លះទេណាយើងមានបាទ low ហើយយើងមានកម្ពូលហើយយើងមាន low ហើយហើយនេះហាយហើយណាអាកន្លែងនេះខ្ញុំអាចហាយខុសណាអ្នកខ្លះហៅហាយឡូឬក៏ low ហាយកន្លែងហ្នឹងខ្ញុំអាចនិយាយខុសតែអត់ជាបញ្ហាទេអ្វីដែលសំខាន់យើងអាចជ្នាំកន្លែងហ្នឹងណាអញ្ចឹងលូត្រាតែមាន4ចំណុចហ្នឹងអាហ្នឹងយើងហៅថា up trend ណាយើងហៅថា up trend ចំណុច down trend គឺដូចគ្នាណាចំណុច down trend គឺដូចគ្នាយើងគ្រាន់តែបញ្ជាមកវិញយើងមាន4ចំណុចដូចគ្នាមាន high low ហើយលោលឡោមាន4ចំណុចហ្នឹងបានគេហៅថា downtrend អញ្ចឹងមុននឹងចេះប umbai trend លូត្រាដែលយើងចេះអារបៀបណាចេះหาរបៀបមើល trend ហ្នឹងឲ្យច្បាស់សិនណារបៀបមើល trend ឲ្យច្បាស់សិនអញ្ចឹងនៅពេលដែលយើងដឹង trend ហើយយើងត្រូវរកหาពេលណាផ្សាឆេង trend ពេលណាផ្សាឆេង trend អញ្ចឹងមួយទៀតរបៀបឆេង trend ក៏មានវីដេអូនៅក្នុងវីដេអូមើល trend ហ្នឹងដែរមួយហ្នឹងឯងអញ្ចឹងអ្វីដែលសំខាន់ ណាឧទាហរណ៍ភាសាកំពុងតែអាប់트렌ចឹងបើយើងភាសាអាប់트렌អអ្វីដែលយើងត្រូវផ្ដោតគឺយើងផ្ដោតលើ low ដែលខ្ពស់ជាងគេ low ដែលខ្ពស់ជាងគេចឹងអាណាជាចំណុច low អានេះជាចំណុច low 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 ណាចឹងខ្ញុំសូមយកមេរៀននេះបកខ្លីបន្តិចណាអូខេចឹងបើសិនជាភាសាអាប់트렌មុននឹងភាសាឆេង트렌វាត្រូវ តែប្រែកតំបន់ឡោដែលខ្ពស់ជាងគេសិនណាតំបន់ឡោដែលខ្ពស់ជាងគេសិនអញ្ចឹងអឺដោយខ្ញុំគូខាងក្រោមពកខ يو មានចំនួន4ចំណុចឡោណា1ណា1 2 3 4អញ្ចឹងចំណុច4នឹងអា1ណាជាចំណុចឡោដែលខ្ពស់ជាងគេគឺជាចំណុចលើគេណាវាជាបាតឡោដែលខ្ពស់ជាងគេអញ្ចឹងយើងទៅរកដីអាហ្នឹងឲ្យឃើញពួកអីវាជាចំណុចសំខាន់ដែលបជាយើងថាផ្សាខននយូត្រែនឬក៏វាឆេងត្រែនមកក្នុងវិញណាអញ្ចឹងមានន័យថា ចំណុចហ្នឹងនៅពេលដែលផ្សារមកដល់ចំណុចហ្នឹងគឺជាចំណុចដែលអឺសម្រាប់ចិត្តថាផ្សារនឹងទៅលើឬក៏ផ្សារនឹងមកខោមានន័យថាបើផ្សារវា continue <coughs> ទៅលើវិញបន្តទៅលើវិញវានឹងបន្ត trend ពីចំណុចហ្នឹងតទៅប៉ុន្តែបើសិនជាផ្សារប្រែកតម្បន់ហ្នឹងជា impulse strong ប្រែកណាកំឡុងប្រែកខ្លាំងនៅតំបន់ហ្នឹងណា មានន័យថាផ្សារមានភេរយច្រើនក្នុងឆេង Trend ណាឬក៏តាមនយមន័យវានៅពេលដែលវាបែកតំបន់ Low អញ្ចឹងណានៅពេលដែលផ្សារកំពុងតែ Up Trend នៅពេលដែលវាបែកតំបន់ Low អញ្ចឹងគឺផ្សារឆេង Trend នេះមានន័យថាវាផ្លាស់ប្តូរលំហោប្តូរពីលំហោឡើងមកលំហោចុះវិញណាមកលំហោចុះវិញអញ្ចឹងសំខាន់បំផុតគឺ Up Trend យើងត្រូវរកចំណុច Low ដែលខ្ពស់ជាងគេណាចំណុច Low ដែលខ្ពស់ជាងគេហើយចំណុច អឺ down trend គឺដូចគ្នា down trend យើងមើលទៅលឺ high ដែលទៀបជាងគេណាឧទាហរណ៍ down trend នេះជះពីមាន4ចំណុចអញ្ចឹងណាអូខេអានេះ down trend អញ្ចឹង down trend វាវិឆះពី up trend បន្តិចវាដូចតែគ្នាណាវាគ្រាន់តែបិឆះមកវិញទេណាអញ្ចឹង down trend គឺយើងរកចំណុច high ដែលទៀបវិញណា up trend យើងរកចំណុច low ដែលខ្ពស់ down trend យើងយកចំណុច high ដែលទៀបអញ្ចឹងយើងដៅថាអាចំណុចណាជាចំណុច high នេះជាចំណុច high អានេះជាចំណុច high កំពូល ចំណុច হাই ចំណុច হাই អញ្ចឹងចំណុច হাই យើងឃើញ1 2 3 4អញ្ចឹងណាក្នុង trend វាមាន4 5 6ឬក៏មាន2 3វាតាម trend អានេះគ្រាន់ការពន្យល់ផងខ្ញុំហ្នឹងណាសំខាន់យើងឃើញអា4ចំណុចណាអាណាជា হাই ដែលទៀបជាងគេណាយើងត្រូវដៅឲ្យមួយនឹងឲ្យច្បាស់ណាយើងត្រូវមួយនឹងឲ្យឃើញអញ្ចឹងនៅពេលដែលវាអ៊ីសំទុះនៅពេលដែលយើងរอចំណុច হাই ដែលទៀបជាងគេបានហើយណា អ្វីដែលយើងធ្វើយើងរងចាំទៅផ្សារដល់ហ្នឹងបើសារមានអានេះខ្ញុំអត់ទាន់និយាយដល់រឿង confirm អីណាបើមិនជាផ្សារនិង continuity trend មានណាបើផ្សារនឹងបន្តចុះមកទៀតវាបន្តចុះពីត្រឹមហ្នឹងឯងណាវាបន្តចុះត្រឹមហ្នឹងប៉ុន្តែបើមិនជាផ្សារធ្លាយណា break a zone ហ្នឹង break adam bond ហ្នឹងផ្សារមានឯកតាផ្សារនយោបាយវាគឺបដោលំហោពីលំហោចុះទៅលំហោឡើងវិញហ្នឹងឯងតោះណាលំហោចុះទៅលំហោឡើងណាអូខេអញ្ចឹងរបៀប buy trend អ language... so Both... so okay. Nowhere... ឺវាតម្រូវឲ្យយើងចេះអាហ្នឹងសិនណាចេះអាហ្នឹងសិនអញ្ចឹងប umbai តិនយើងប umbai ពី timeframe ធំទៅ timeframe តូចណា timeframe ធំមក timeframe តូចអអ្វីផ្សេងយើងធ្វើពីតូចទៅធំតែសម្រាប់ភាសា forex គឺយើងមើលពីធំឡើងមកតូចណាយើងត្រូវមើលលំហធំអូខេឥឡូវយើងមើលលំហនេះគឺជាលំហ downtrend ជាលំហ downtrend អូខេអញ្ចឹងយើងមើលណាយើងមើល យើងមើលមុខដឹងថាវា down trend ដោយសារយើងឃើញវាចុះហើយប៉ុន្តែអូខេបើយើងមើលមួយភ្នែកនៅតាទេយើងឃើញថាវាចុះហើយប៉ុន្តែបើសិនជាយើងគូឲ្យដឹងថា low នៅហើយ low នៅណា high នៅណាណាយើងចាប់ដាងពី high មក low ទៅ high មក low ទៅ high low high low high low អូខេចាំមើលខ្ញុំគូឲ្យអស់ណា high វាណាស់ឡូវាណាស់អូខេយើងបញ្ចប់ត្រឹមនេះយើងបញ្ចប់ត្រឹមហ្នឹងអូខេឥឡូវយើងមើលថាអានេះជា down trend ណាណា down trend យើងមើលត្រឹមបន្ទាត់ក្រហមខ្ញុំគូសិនណាណាថាភាសាវានៅក្នុងលំហ down ដល់ឡោយទេអញ្ចឹងលំហ down ឲ្យតែយើងត្រូវធ្វើយើងរកចំណុច high high ណាខ្លះ high ដែលទៀបជាងគេណាអញ្ចឹងយើងដៅចំណុច high សិនណាយើងដៅចំណុច high កន្លែងអស់ចំណុច high អញ្ចឹងវាមានចំណុច high ច្រើនអញ្ចឹងយើងមើលមកក្បវលហ្នឹងថាអាមួយណាជាចំណុច high ដែលទៀបជាងគេ ដូច្នេះហើយដែលទៀបជាងគេគឺនៅនេះណាពីជាងនៅគឺគឺចំណុចនេះគឺចំណុចហាយដែលទៀបជាងគេដូចហាយដែលទៀបជាងគេអញ្ចឹងមានន័យថាអារបៀបបំបៃ ட் រ៉េនហេតុអីបានយើងត្រូវបំបៃព្រោះអីដើម្បីយើងដឹងថាផ្សានឹងឆេង ட் រ៉េនណាឥឡូវយើងសំលប់អាកំហងនេះចោលដើម្បីឲ្យវាស្រឡះណាដើម្បីឲ្យដឹងផ្សាឆេង ட் រ៉េនលុះត្រាតែផ្សាវាទៅប្រេកនេះនេះវាឡើងឃើញវាឡើងទៅប្រេកហ៎វាឡើងទៅប្រេកអនុបណ្ឌតតខ្យូដេកណាអានឹងវាជាត្បន់ហាយដែលទៀបជាងគេ អញ្ចឹងលូត្រាដែលវាទៅប្រែកហ្នឹងបានដឹកថាផ្សារវាឆេង Trend ប៉ុន្តែយើងមើលអានេះ Time frame Daily យើងវាស់ពីក្រមទៅដល់ពេលវាប្រែកគឺចំនួន682អញ្ចឹងមានន័យថាទំរំតែយើងដឹងថាវាប្រែកណាទំរំថាវាដឹងថាវាឆេង Trend យើងខាតអស់600 Pip 700 Pip ទៅហើយអញ្ចឹងហើយបានយើងចូលមកបំបៃ Trend បំបៃ Trend អញ្ចឹងយើងអឺធម្មតា តំរំតែវាតំរំសុំទោសតំរំតែវា break a zone នេះណាតំរំតែវា break a zone ហ្នឹងវាឆ្ងាយពីតំបន់នេះវាឆ្ងាយពីតំបន់លោះអញ្ចឹងមានន័យថាយើងអាចមើលអា swing ជាងក្រោយនេះយើងអាចមើលអា swing ជាងក្រោយនេះចូលប umbai trend អញ្ចឹងអានេះតាម frame daily បើយើងមើលជាធម្មតាយើងមើលមួយភ្នែកណាយើងឃើញថាវាមានប្រមាណបកូលយើងមើលអត់ចេញ trend នេះឃើញណាយើងមើលក្នុងប្រអប់ពណ៌ខៀវហ្នឹងប៉ុន្តែបើសិនជាយើងដោមក4ម៉ៅ ឬក៏ដោមកតាម frame ដែលតូចគឺយើងនឹងឃើញ trend ចុះនៅក្នុង time frame មួយហ្នឹងណាយើងឃើញ trend ចុះណាចាំមក plate អឺ internet វារៀងគៀងណា internet វារៀងគៀងអញ្ចឹងយើងឃើញយើងមើល time frame daily មិញឃើញប្រហែលប្រកូលឯងឃើញហ្អេប៉ុន្តែបើយើងមើល4ម៉ោងយើងឃើញ trend ចុះយើងឃើញ trend ចុះអញ្ចឹងយើងរកអា trend ចុះហ្នឹងអានឹងហៅថាប umbai trend យើងឃើញហើយ low ហើយ low ណាហើយ low ចឹងខ្ញុំសុំ clean អានេះចਾអូខេយើងឃើញទេចឹងចំណុច high វានៅណាចំណុច high វាអាដែលទៀបជាងគេគឺនៅនេះគឺនៅនេះចឹងយើងវោះពិបាត low យើងវោះពិបាតតំបានបាតវាទៅដល់អាចំណុច high ដែលទៀបជាងគេក្នុងតាម frame 4ម៉ោងវាប្រហែល500픽ប្រហែល500픽ចឹងវានៅតែឆ្ងាយវានៅតែឆ្ងាយយើងមានន័យថាតំរំតាវាឡាងទៅប្រែកអាហ្នឹងតំរំតាដឹងថាវាប្រែកតាម frame 4ម៉ោងហ្នឹង ពេលត្រូវចំណាយ500 pip ចឹងត្រូវខាត500 pip តម្រ่อมយឹងដឹងតាម frame អេសំដោះតម្រ่อมតែដឹងថាវាឆេង trend អញ្ចឹងយើងអាចប umbai មួយតង់ទៀតប umbai ម៉េចគឺយើងប umbai អា swing ចុងក្រោយនេះអា swing ចុងក្រោយរបស់វានេះណាអា swing ចុងក្រោយអញ្ចឹងបើសិនជាយើងមើល4ម៉ោងយើងមើលអាអាប្រឡោះចុងក្រោយហ្នឹងណាមកប្រອບចុងក្រោយហ្នឹងយើងអត់នតសើឃើញ trend ច្បាស់ប៉ុន្តែបើយើងដោមកតាម frame 1ម៉ោងបើយើងដោមកតាម frame 1ម៉ោងណាយើងនៅឃើញឃើញណា ឃើញ ட்ரெண்ட் ច្បាស់ជាងមុនហ្នឹងមិញរៀងអត់សូវច្បាស់ហែប៉ុន្តែមានដល់ពេលយើងដោតាមព្រមទូចយើងឃើញច្បាស់ជាងហ្នឹងណាអញ្ចឹងយើងចាប់ផ្ដើមរកហាយឡូវវាមកណារកបាទរកកំពូលវាមកហាយឡូវហាយឡូវអូខេយើងឃើញហ្គេឃើញអញ្ចឹងមានន័យថាអានេះគឺជាហាយដែលទីបជាងគេហាយដែលទីបជាងគេអញ្ចឹងយើងវោះពីបាតយើងវោះពីបាតអូ បោ that, ះវ I mean, ិបាតទៅដល់ហើយទៀតជាងគេគឺចម្ងាយ150 pip អញ្ចឹងយើងដេញតាំងពី a7 7800 pip មកដល់ a500 pip ជាងមកដល់ឥឡូវត្រឹមតាម162 pip ណា162 pip អញ្ចឹងយើងយើងគិតថាអញ្ចឹងបើសិនជាវា break អាហ្នឹងបើសិនជាវា break អាហ្នឹងមានរសាវានឹង continue ទៅលើទៀតអញ្ចឹងមានន័យថាមុននឹងវា break អា time frame មួយថ្ងៃវាត្រូវ break ចេញពីអា time frame 4ម៉ោងបងតោះមុននឹងវា break time frame 4ម៉ោងវាត្រូវ break ចេញពីអា time frame 1ម៉ោង មុនណាប្រេកអាថាមហ្វ្រេម1ម៉ោងវាត្រូវប្រេកចេញពីអាថាមហ្វ្រេម15នាទីមុនប្រេកអាថាមហ្វ្រេម17វាទៅប្រេកចេញពីអាថាមហ្វ្រេមមួយនាទី3នាទីហើយចឹងទៅអញ្ចឹងយើងដេញយ៉ាងไงយើងដេញយ៉ាងไงអញ្ចឹងមានន័យថានេះនៅពេលដែលវាប្រេកឃើញណានៅពេលវាប្រេកភូបែកយើងអាចរកឱកាសបាយបានណាកាសបាយបានណាប៉ុន្តែកន្លែងនេះគឺយើងអាចប umbai បានមួយតង់ទៀតយើងអាចប umbai បានមួយតង់ទៀតយើងប umbai មិនអាចយើងប umbai មិនអាចយើងមើលអាស្វាងចឹងក្រោយទៀតមកណាខ្ញុំសូមលុបអ នេ story, ះយើងយើងមើលអាស្វីងយើងក្រោយនេះយើងមើលអាស្វីងយើងក្រោយនេះយើងឃើញមួយ ட் រ៉េនទៀតហ៎យើងឃើញមួយ ட் រ៉េនហ៎អញ្ចឹងយើងមើលមិនឥឡូវខ្ញុំសំលប់ចោលសំលប់ចោលខ្ញុំដៅថាអានេះជាស្វីងនៅក្នុងថាមហ្វ្រេម1ខែស្វីងមានន័យថាអឺកម្ពូលហើយទីបជាងគេក្នុងថាមហ្វ្រេម1ខែប៉ុន្តែឥឡូវបច្ចុប្បន្នយើងចង់មើលអាស្វីងនេះបានទៀតមានន័យថាយើងរកឱកាសបាយបាននៅពីក្រោយមានន័យបសិនទីយើងមើលថាមហ្វ្រេមកន្លះខែកន្លែងហ្នឹងយើងមាន នេះយើងឃើញបើយើងមើលកាលាស់មកយើងឃើញ ட் រ៉េនចុះមួយទៀតហើយ low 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 ណាខ្ញុំលុបប្រអប់នឹងចេញនេះខ្ញុំស្រູ້ឲ្យមើលស្រູ້ឲ្យមើលអញ្ចឹងឥឡូវយើងដៅយើងឃើញវាដ ਾਊ ន ட் រ៉េនណាដ ਾਊ ន ட் រ៉េនអញ្ចឹងអាណាជាជាកម្ពូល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 ដែលយើងហៅថា high មិញណា កំពូលណាសិតតែកំពូលសិតតែកំពូលអញ្ចឹងកំពូលណាដែលទៀបជាងគេយើងមើលកំពូលណាដែលទៀបជាងគេនេះកំពូលដែលទៀបជាងគេគឺកំពូលមួយនេះឃើញវិរៀងស្ញេះតិចកន្លែងហ្នឹងយើងឃើញអីបានយើងហៅវាកំពូលដោយសារវាប្រែកឡូនេះវាប្រែកប្រែកបាទនេះបើវាអត់ប្រែកបាទក៏យើងហៅវាកំពូលដែរតោះណាអញ្ចឹងបានថាខ្ញុំបញ្ជាក់ថាចង់ច្បាស់មេរីននេះលុះតែដើមមើលមេរីនមុនសិនចូលក្នុង YouTube រមើលទៅណាមាននៅក្នុងក្នុងរបៀបមើល Trend របៀប ដឹង trend ឆេងពេលណាបដូរលំហោពេលណាយើងឃើញទេយើងឃើញវា break អាចដល់ហើយយើងឃើញទេវា break អាចកម្ពុដល់ខ្ពស់ជាងគេផងវាអេ០ទៀតជាងគេហើយវា pull back ប៉ុន្តែវាអត់ធ្លីបាទវាយើងឃើញវាអត់ធ្លីបាទវាហើយវាឡើងទៅលើណាវាឡើងទៅលើអញ្ចឹងមានន័យថាតំរំតែវា break អាចតាម frame នេះអាចតាម frame 1ម៉ោងនេះយើងបាយបាននេះមកតង់រួចហើយអញ្ចឹងនៅពេលដែលវា break នេះមកតង់ នៅពេលដែលវា break អានេះមកតង់ទៀតយើងបាយនេះបានមកតង់ចំណាញ់មកតង់ហើយនៅ pool back ណានៅពេលវា pool back ចូលនេះយើងបាយឲ្យកន្លែងនេះបានមកតង់ទៀតណាអញ្ចឹងយើងមើល4ម៉ោងអញ្ចឹងមានន័យថាតម្រាំថាវា break ដល់អា Daily យើងបាយបាន4 5 3 4តង់មកហើយណាយើងបាយបាន3 4តង់រួចហើយយើងបាយបាយបាន3 4តង់រួចហើយនេះអានេះអា Daily យើងមើលអីអា4ម៉ោងយើងមើលមិញយើងឃើញ វាទៅ break full back យើងឃើញវាឡើងហ៎អញ្ចឹងមុននឹងវា break Adeli វាត្រូវ break ចេញពី4ម៉ោងមុនវា break 4ម៉ោងវា break ចេញពីម៉ោងហើយទៀតទៀតទៀតតានហ្នឹងទៅណាអញ្ចឹងមេរៀននេះវាអាចរៀងស្មុកស្មាញបន្តិចសម្រាប់អឺយើងអ្នកថ្មីណាអូខេអញ្ចឹងអឺមេរៀននេះមានតែប៉ុណ្្នឹងទេហើយអរគុណសម្រាប់អ្នកមើលវីដេអូនេះតាំងពីដើមដល់ចប់ណាហើយបើសិនជាមានចំណល់អីអាចខមមិនក្នុងហ្នឹងបានហើយចង់ឲ្យខ្ញុំធ្វើវីដេអូតេកតើនឹងតេកតើនឹងអ្វីតេកតើនឹងអីណា ចាំទិសេក្នុង comment ហ្នឹងមកណាខ្ញុំមានពេលខ្ញុំនឹងព្យាយាមធ្វើអស់អូខេអរគុណ